ពូចាប់នឹកកាលពីពូមិនទាន់ស្គាល់ខ្លួនពូច្បាស់ជានរណាពូគិតដល់ការនិយាយដំបូងដៃរបស់ពូអំពីធរពូចាប់ផ្ដើមពីការគិតអំពីពាក្យថាធរជាសភាវៈត្រួតត្រងលោកពូចំណាយពេលប្រហែល3ថ្ងៃទើបបានយល់ពីពាក្យថាធរជាសភាវៈត្រួតត្រងលោកនេះមានន័យថាម៉េចពូនឹកឃើញដល់អតិពលដែលប៉ះគ្នាទៅវិញទៅមកនៅក្នុងសង្គមមនុស្សពូចេះតែមានអារម្មណ៍គិតថាអំពើរបស់ជនម្នាក់វានៅមិនដាច់ចេញដោយឡែកពីអតិពលនៃអំពើរបស់មនុស្សដទៃទៀតក្នុងសង្គមមនុស្សឡើយអារម្មណ៍នេះនាំឲ្យពូពន្យល់មនុស្សថាអំពើមនុស្សម្នាក់វាមិនត្រឹមតែជះឥទ្ធិពលដល់មនុស្សដទៃទៀតក្នុងសង្គមមនុស្សមួយទេតែពូនឹកដល់សង្គមមនុស្សក្នុងពិភពលោកអារម្មណ៍នេះកើតឡើងក្នុងចិត្តពូបានរកឧទាហរណ៍ពន្យល់ដល់មនុស្សក្នុងវេទិកាតុមូលដំបូងរបស់ពូថាឧទាហរណ៍ព្រោះតែមីងម្នាក់ទៅលក់អីវ៉ាន់របស់គាត់យឺតខុសធម្មតារបស់គាត់ធ្វើឲ្យម៉ួយរបស់គាត់ដែលធ្លាប់ទិញអីវ៉ាន់របស់គាត់នោះបែរទៅជាទិញអីវ៉ាន់អ្នកដតីព្រោះតែអ្នកលក់នោះបានលក់អីវ៉ាន់លឿនខុសធម្មតាព្រោះមានអ្នកទិញលើសចំនួនអ្នកទិញធម្មតារបស់គាត់ក៏ចេញទៅផ្ទះមុនព្រោះតែការចេញទៅផ្ទះមុននេះធ្វើឲ្យគាត់ត្រូវម៉ូតូបុកស្លាប់គេបានសួរក្មេងដែលជិះម៉ូតូបុកគេស្លាប់ថាធម្មតាម៉ោងនឹងក្រែងក្មួយឯងត្រូវនៅសាលារៀនវាប្រាប់ថាម្ដាយខ្ញុំបានខលមកប្រាប់ឲ្យខ្ញុំត្រឡប់ទៅផ្ទះបន្តិចហើយយកអីវ៉ាន់ទៅឲ្យគេផងព្រោះផ្ទះគេនោះនៅតាមផ្លូវទៅសាលារៀនរបស់ខ្ញុំកុំអីខ្ញុំមិនបានជិះមកវិញហើយបុកគាត់ទេងាកទៅសួរម្ដាយក្មេងនោះវិញថាហេតុអ្វីបានជាមីងមិនផ្ញើឲ្យតាន់ពេលក្មេងចេញទៅរៀនគាត់ប្រាប់ថាមិនមែនអីវ៉ាន់គាត់ទេគឺអីវ៉ាន់បងប្អូនគាត់ទេអីវ៉ាន់មកដល់ផ្ទះខ្ញុំយឺតព្រោះម៉ូតូអ្នកយកមកឲ្យយឺតបើសួរបន្តទៀតនឹងមានរឿងបន្តទៀតងាកមកមើលមីងដែលត្រូវម៉ូតូបុកស្លាប់វិញគេបានទូរស័ព្ទប្រាប់កូនគាត់ដែលកំពុងធ្វើសំណងកូនគាត់គ្រាន់តែឮក៏ធ្លាក់ចុះបែកក្បាលធ្លាក់ខ្លួនសរសៃប្រសាទលែងមានលទ្ធភាពចិញ្ចឹមកូនប្រពន្ធក៏រកស៊ីចិញ្ចឹមកូនម្ដងបើសួរប្រពន្ធចេញទៅរកស៊ីនឹងមានរឿងជំពាក់វាក់វិនយ៉ាងច្រើនបន្តទៀតស្ថានភាពក៏ប្រែប្រួលទាំងអស់មកពីមីងដែលមកលក់អីវ៉ាន់នោះយឺតបើសួរមីងដែលមកលក់យឺតនៅខាងដើមហេតុអ្វីបានមីងមកលក់យឺតគាត់ឆ្លើយថាព្រោះប្តីគាត់ត្រូវឈើធ្លាក់ចំជើងហើយគាត់ត្រូវជួយបិទថ្នាំឲ្យប្តីគាត់សិនទើបបានជាចេញទៅលក់យឺតហើយបើសួរហេតុអ្វីបានជាគាត់ដើរបុកឈើដែលកូនយកបោដាក់ត្រង់នឹងមានរឿងជាប់ជាបន្តទៀតនេះជារឿងដំបូងដែលខ្ញុំលើកមកពន្យល់មនុស្ស
ខ្ញុំចង់បញ្ជាក់ប្រាប់ថាកម្មរបស់មនុស្សមិនដាច់ចេញពីគ្នាដូចយាយតាជឿតាមគេប្រាប់នោះទេវាជាប់ជំពាក់វគ្គវិនពីមួយទៅមួយហើយជាឥទ្ធិពលពីមួយហើយទៅមួយទៀតយ៉ាងរញ៉េរញ៉ៃកម្មដែលខ្ញុំយល់ដំបូងគឺអំពើក្រោយមកខ្ញុំនឹកគិតថាមនុស្សកើតចេញពីធាតុដីទឹកភ្លើងខ្យល់តែមួយជាប់គ្នាតែដោយអវិជ្ជាធ្វើឲ្យមនុស្សសម្គាល់ខុសសម្គាល់ច្រឡំដាច់ចេញពីគ្នាម្នាក់ម្នាក់ហើយក៏ទៅធ្វើកម្មរៀងរៀងខ្លួនទៅតែទាំងអស់នេះមានប្រតិកម្មដោយមិនដាច់ពីគ្នាព្រោះធាតុដីទឹកភ្លើងខ្យល់នៅជាប់គ្នានៅក្រោយខ្នងយើងជាប់មិនដាច់ដូចត្រីក្នុងទឹកដែលហែលទៅណាក៏មិនផុតពីទឹកដែរតែដោយអវិជ្ជាត្រីសម្គាល់ខ្លួនវានៅដាច់ពីទឹកខ្ញុំយល់បែបនេះហើយខំពន្យល់ប្រជាពលរដ្ឋខ្លាំងណាស់ថាឈប់ឲ្យគាត់គិតប្រយោជន៍ផ្ទាល់ខ្លួនទៅព្រោះគាត់មិននៅដាច់ចេញពីគេតែឯងទេខ្ញុំពន្យល់មនុស្សអស់រយៈពេលជាង10ឆ្នាំកម្មដែលខ្ញុំយល់គឺអំពើតែមិនមែនកម្មផលដូចលោកយាយលោកតានិងលោកសង្ឃពន្យល់នោះទេប៉ុន្តែសម្រាប់ខ្ញុំអំពើរបស់មនុស្សម្នាក់វាជាប់តាក់ទងនឹងមនុស្សដតីក្នុងពិភពលោកមិនដាច់ខ្ញុំយល់ថាអាតូមជាធាតុល្អិតតូចបំផុតក្នុងលោកដែលផ្គុំឲ្យកើតជាពិភពលោកនេះឡើងហើយវាជាធាតុដីទឹកភ្លើងខ្យល់ដូចគ្នាប៉ុន្តែមនុស្សដឹងថាមានខ្លួនគឺដឹងច្រឡំទេគឺថាម្នាក់ឯងនៅដាច់ដាច់ពីគ្នាប៉ុន្តែវាគឺជាធាតុដែលនៅជាប់គ្នាទាំងអស់សូម្បីតែនៅខាងក្រោយមនុស្សក៏ជាធាតុដែរសូម្បីតែនៅខាងក្រោយមនុស្សក៏ជាធាតុដែរដូច្នេះអំពើមនុស្សម្នាក់ជះឥទ្ធិពលដល់មនុស្សច្រើនគ្នាក្នុងសង្គមមនុស្សព្រោះមនុស្សកើតពីអាតូមជាធាតុដែលនៅជាប់គ្នាមិនដាច់ទេដូចជាត្រីនៅក្នុងទឹកអញ្ចឹងហែលទៅណាក៏មិនផុតពីទឹកដែរតែដោយសារការដឹងច្រឡំថាមានអញមនុស្សច្រឡំថាអំពើរបស់ខ្លួននៅដាច់ពីមនុស្សដតីផ្សេងទៀតខ្ញុំប្រឹងខ្លាំងណាស់ពន្យល់ប្រាប់មនុស្សថាការដឹងច្រឡំគឺអវិជ្ជាដែលព្រះពុទ្ធលោកប្រាប់នេះគឺមនុស្សផ្គុំឡើងពីអាតូមជាធាតុមិនដឹងទេតែសត្វមានវិញ្ញាណក៏ច្រឡំថាខ្លួនដាច់ចេញពីគ្នាទៅកូនអាតូមដែលជាធាតុមិនដឹងផ្គុំគ្នាកើតជាសត្វហើយដឹងក៏ធ្វើបុណ្យឡើងឋានសួគ៌តាឯងម្នាក់ម្នាក់នឹងទៅខ្ញុំដឹងថាព្រះពុទ្ធចង់ប្រាប់យើងថាអំពើរបស់យើងម្នាក់ម្នាក់មិនដាច់ចេញពីមនុស្សដតីទេតែមនុស្សព្រមមានខ្លួនគិតថាអំពើរបស់ខ្លួនដាច់ចេញពីអ្នកដតីអ្នកណាចង់ធ្វើអីក៏ធ្វើទៅមិនប៉ះពាល់ដល់យើងទេគេទៅនៅរក់យើងសន្សំបុណ្យទៅឋានសួគ៌ទៅខ្ញុំគិតថាមិនអញ្ចឹងទេទើបខ្ញុំបញ្យលឲ្យមនុស្សលែងអំពើអ្វីដែលបានមកតែអញហើយមកគិតរឿងទាំងអស់គ្នាការបញ្យលនេះបានផលតិចតួចណាស់ជាង10ឆ្នាំខ្ញុំរកនឹកមិនឃើញសោះថាតើអន្តរកម្មរវាងអាតូមមួយទៅអាតូមមួយទៀតវាមានសភាពបែបម៉េចបានជាអំពើរបស់មនុស្សម្នាក់
ដែលមានឡើងដោយចេតនាវាអាចជះឥទ្ធិពលទៅដល់អ្នកដទៃទៀតបានខ្ញុំដឹងថាសត្វសម្គាល់ថាមានខ្លួនហើយគិតថាអំពើដោយចេតនារបស់ខ្លួនមិនមានឥទ្ធិពលទៅលើអ្នកដទៃទេខ្ញុំគិតថាវាមិនអញ្ចឹងទេវាប្រកាសជាមានឥទ្ធិពលទៅលើអ្នកដទៃខ្ញុំចេះតែស្រមៃថាពិភពលោកនេះដូចទឹកសមុទ្រអញ្ចឹងគឺគ្មានប្រហោងគ្មានចន្លោះជាប់គ្នាមិនដាច់ទេតើឥទ្ធិពលរបស់អាតូមមួយវាជះឥទ្ធិពលទៅលើអាតូមមួយទៀតហើយប៉ះទង្គិចគ្នាពេញផ្ទៃសមុទ្រទាំងមូលដោយរបៀបណាខ្ញុំដឹងថាពិភពលោកនេះជាប់គ្នាហើយតែរកនឹកមិនឃើញថាកូនអាតូមមួយជះឥទ្ធិពលទៅលើកូនអាតូមមួយទៀតហើយជះឥទ្ធិពលទៅលើកូនអាតូមដតីពីពេញពិភពលោកយ៉ាងម៉េចទៅខ្ញុំទាល់តម្រេះគិតមិនយល់សោះពីអន្តរកម្មនេះតែក្នុងចិត្តយល់ច្បាស់ណាស់ថាវាពិតជាមានអន្តរកម្មខ្ញុំមិនហ៊ាននិយាយដល់ចំណុចនេះក្នុងវេទិកាសាធារណៈរបស់ខ្ញុំទេព្រោះខ្ញុំយល់ត្រង់នេះមិនបានជាង10ឆ្នាំសំណួរបែបនេះស្ថិតនៅក្នុងខួរក្បាលរបស់ខ្ញុំជាប់ជានិច្ចខ្ញុំបានពន្យល់មនុស្សអត់ឈប់អត់ឈរជាង10ឆ្នាំនេះដោយនិយាយថាអំពើរបស់មនុស្សម្នាក់នៅមិនដាច់ចេញពីមនុស្សម្នាក់ទៀតហើយនឹងមនុស្សដទៃទៀតក្នុងពិភពលោកទេការដឹងថាមានខ្លួនគឺអវិជ្ជាកូនអាតូមវាទង្គិចគ្នាពេញពិភពលោកប៉ុន្តែរបៀបដែលកូនអាតូមទង្គិចគ្នាយ៉ាងម៉េចខ្ញុំរកនឹកយល់មិនបានសោះក្នុងរយៈពេលជាង10ឆ្នាំនេះថ្ងៃមួយនៅចំការខ្ញុំបានដេកសញ្ញឹងគិតរកវិធីប្រាប់មនុស្សឲ្យឈប់គិតខុសគឺគិតតែពីខ្លួនឯងនឹងទៅគឺអំពើរបស់យើងវាតកតងមនុស្សក្នុងលោកនេះមិនដាច់ចេញពីគ្នាទេខ្ញុំចេះតែដេកសញ្ញឹងគិតពីរឿងនេះពេលនោះខ្ញុំបានឮអាចារ្យម្នាក់គាត់និយាយដាក់មេក្រូនៅក្នុងពិធីបុណ្យខ្មោចនៅឆ្ងាយពីចំការប្រហែល2ទៅ3គីឡូម៉ែត្រគាត់និយាយថាព្រះពុទ្ធសម្ដែងថានៅលើលោកនេះគ្មានកម្លាំងអ្វីស្មើនឹងកម្លាំងកម្មទេខ្ញុំឮហើយភ្ញាក់ព្រឺតកម្លាំងកម្មខ្ញុំតែរីកថាកម្មជាកម្លាំងអូខ្ញុំនឹកឃើញហើយការនៅរៀនមេរៀនរូបវិទ្យាកម្លាំងលោកគ្រូហៅថាកម្មន្តដូច្នេះកម្មគឺកម្មន្តកម្មន្តនឹងគឺកម្លាំងហើយខ្ញុំបានងើបអង្គុយរួចហើយគិតកម្មហៅថាកម្លាំងខ្ញុំទន្ទេញពាក្យកម្លាំងកម្មទេកម្មនឹងគឺកម្លាំងតែម្ដងខ្ញុំមិនបានគិតដល់រឿងកម្មផលទេតែខ្ញុំគិតដល់កម្លាំងគិតរហូតអស់ប្រហែល2ម៉ោងខ្ញុំយល់ពីរបៀបនៃការកកើតមនុស្សនិងសពសត្វព្រមទាំងពិភពលោករបស់សត្វខ្ញុំសើចខ្ញុំរកនឹកយូរហើយថាតើត្រូវពន្យល់មនុស្សយ៉ាងម៉េចដើម្បីឲ្យមនុស្សលែងអញនេះចោលហើយគិតរឿងទាំងអស់គ្នាកុំប្រកាន់ពូជសាសន៍ខ្ញុំរកឃើញហើយខ្ញុំគិតឃើញហើយខ្ញុំសប្បាយណាស់ដឹងថាត្រូវពន្យល់គេយ៉ាងម៉េចហើយនៅលើលោកនេះគ្មានធាតទេ
គឺគ្មានទាល់តែសោះមួយអាតូមក៏គ្មានដែរអញ្ចឹងហើយបានជាអ្នកវិទ្យាសាស្ត្រនិយាយថាអាតូមជាធាតុតូចបំផុតបង្កើតជារបស់ឲ្យយើងប៉ះបានជាកម្លាំងទេខ្ញុំគិតច្បាស់មែនទែនថាលើលោកនេះគ្មានធាតុទេមានតែកម្លាំងខ្ញុំបានចុះមកក្រោមហើយសួរបងប្អូនដែលនៅក្បែរខ្ញុំជាអ្នកធ្លាប់បួសដើម្បីផ្ទៀងផ្ទាត់ថាតើការគិតរបស់ខ្ញុំត្រឹមត្រូវដែរឬទេខ្ញុំសួរកាន់តែច្រើនខ្ញុំដឹងថាត្រឹមត្រូវហើយត្រឹមត្រូវហើយត្រឹមត្រូវហើយពិភពលោកនេះកើតពីកម្មឬកម្លាំងទេពុំមានធាតុទេនេះជារឿងកកើតពិភពលោកចុះការកកើតមនុស្សវិញខ្ញុំបានផ្ទៀងផ្ទាត់បដិចសមុប្បាទអវិជ្ជាបច្ចយាសង្ខារាសង្ខាបច្ចយាវិញ្ញាណังវិញ្ញាណបច្ចយានាមរូបังនាមរូបបច្ចយាសលាយតនังសលាយតនៈបច្ចយាផស្សោផស្សបច្ចយាវេទនាវេទនាបច្ចយាតណ្ហាតណ្ហាបច្ចយាឧបាទានังឧបាទានបច្ចយាភវោភវៈបច្ចយាជាតិជាតិបច្ចយាជរាមរណังសោកៈបរិទេវៈទុក្ខៈទោមនោសុបាយាសាសំភវន្តិខ្ញុំសញ្ញាគិតហើយចាប់អារម្មណ៍មែនទែនកំឡាំងមានសភាពមិនដឹងហើយអាចបង្កើតមនុស្សឲ្យអាចដឹងបានហើយអាចបង្កើតមនុស្សឲ្យអាចដឹងបានតើវាប្រែពីសភាពមិនដឹងមកជាសភាពដឹងដោយរបៀបណាខ្ញុំបានពិចារណាលើបដិចសមុប្បាទសារជាថ្មីអវិជ្ជាបច្ចយាសង្ខារាសង្ខាបច្ចយាវិញ្ញាណังសភាពដឹងគឺវិញ្ញាណគឺសង្ខានាំឲ្យកើតសភាពដឹងអ្វីអ្វីទាំងអស់ក្នុងលោកកើតពីកម្លាំងដូច្នេះសង្ខាគឺជាកម្លាំងសង្ខាគឺជាកម្លាំងតែមិនទាន់ប្រែទៅជាសភាពដឹងទេតែសង្ខានាំឲ្យកើតវិញ្ញាណគឺកើតសភាពដឹងដល់ត្រង់ចំណុចនេះខ្ញុំនឹកឃើញដល់កាលពីខ្ញុំទៅវិបស្សនានៅវជ្ជមណ្ឌលវិបស្សនាត្រង់មាន10ថ្ងៃក្នុងឆ្នាំ2008ហើយខ្ញុំមិនដែលបានទៅម្ដងទៀតទេរហូតមកដល់ពេលនេះខ្ញុំនឹកគិតថាខ្ញុំមិនបានទៅវិបស្សនាទៀតទេរហូតមកដល់សប្ដាហ៍នេះប៉ុន្តែកាលពីពេលទៅនោះខ្ញុំបានធ្វើឲ្យរលាយអស់សពកាយហើយខ្ញុំបានដឹងសពសារពាង្គកាយគឺដឹងតាំងពីក្រៅរហូតដល់ក្នុងដឹងដល់ពោះវៀនថ្លើមក្រពះប្រមាត់លំពេងនិងដឹងដល់គូឆ្អឹងទាំងអស់ចាប់ពីថ្ងៃនោះមកខ្ញុំមិនដែលទៅសាលាវិបស្សនាទៀតសោះតែក្នុងខ្លួនខ្ញុំដឹងជាប់ជានិច្ចហើយសភាពដែលខ្ញុំដឹងខ្លួនខ្ញុំគឺសភាពស្អិតស្អិតដូចជាស្លេះបានហូរចេញមកពីគ្រប់កន្លុកកន្លៀតសរសៃសរសងទាំងអស់ក្នុងខ្លួនរបស់ខ្ញុំជារៀងរាល់ថ្ងៃសភាពដឹងនេះខ្លាំងបំផុតនៅពេលដែលខ្ញុំសម្រាកស្ងប់ហើយដេកមិនទាន់លក់ខ្ញុំតែងតែសំងំហើយសង្កេតមើលក្នុងខ្លួនខ្ញុំនេះតែរបៀបនឹងជាង10ឆ្នាំហើយថ្ងៃណាដែលខ្ញុំហត់
រាងកាយខ្ញុំទាំងមូលคลายជាសភាពរាវហើយគួចដូចខ្យល់នៅក្នុងខ្លួនរបស់ខ្ញុំនិងក្បាលរបស់ខ្ញុំពេលកាន់តែស្ងប់សភាពបែបនេះកាន់តែច្បាស់ឡើងហើយសភាពស្អិតស្អិតនៅក្នុងខ្លួននិងក្បាលរបស់ខ្ញុំកាន់តែធូរឡើងធូរឡើងខ្លួនខ្ញុំងាយរាវណាស់មកដល់ពេលនេះទើបខ្ញុំដឹងថានោះគឺវិបស្សនាហើយគិតទៅខ្ញុំវិបស្សនាតាំងពីទៅរៀននៅសាលាវិបស្សនាតាំងពីឆ្នាំ2008រហូតមកដល់សពថ្ងៃគ្មានលួសសំបីតែមួយថ្ងៃឡើយពេលនេះខ្ញុំយល់ហើយសភាពស្អិតស្អិតនៅក្នុងសាច់សពសារពាង្គកាយរួមទាំងក្នុងខួរឆ្អឹងគឺជាសង្ខារគឺជាអ្វីដែលធ្វើឲ្យខ្លួននេះកក់រឹងคลายទៅជាមនុស្សអូខ្ញុំយល់ហើយសង្ខារបច្ចយាវិញ្ញាណังភាពស្អិតនេះគឺសង្ខារកើតពីកម្លាំងដែលព្រះពុទ្ធហៅថាកម្មតែជាកម្លាំងបញ្ច្រាស់ដែលធ្វើឲ្យកម្លាំងស្របទាំងមូលចុះខ្សោយគឺកម្លាំងខាតកម្លាំងបញ្ច្រាស់ខ្ញុំនឹកឃើញដល់ការខ្ញុំនៅរៀនកម្លាំងគិតជាញូតនដូចជាទម្ងន់គិតជាគីឡូអញ្ចឹងពេលណារបស់មួយវិលវាបង្កើតបានជាកម្លាំងវិលកម្លាំងនេះគិតជាញូតនហើយជាធម្មតានៅក្នុងកម្លាំងវិលស្របនោះមានកម្លាំងបញ្ច្រាស់គិតជាញូតនដូចគ្នាឧបមាថាកម្លាំងទៅមុខឬកម្លាំងស្របមាន10000ញូតនបើកម្លាំងបញ្ច្រាស់មាន1000ញូតនកម្លាំងស្របឬកម្លាំងទៅមុខនៅសល់តែ9000ញូតនទេគឺ10000ដក1000សង្ខារគឺជាកម្លាំងបញ្ច្រាស់ឬកម្លាំងចង្រៃអូខ្ញុំយល់ហើយមនុស្សដែលអាត្មានិយមគឺមនុស្សមានធាតុស្អិតនេះច្រើនក្នុងខ្លួនគិតតែពីខ្លួនឯងព្រោះការគិតបានមកពីកម្លាំងឬកម្មដែរព្រោះការគិតបានមកពីកម្លាំងឬកម្មដែរប៉ុន្តែដោយនៅក្នុងខ្លួនមានកម្លាំងបញ្ច្រាស់ច្រើនដូច្នេះមនុស្សដែលកើតមកពីកម្លាំងបញ្ច្រាស់នេះក៏គិតបញ្ច្រាស់និយាយក៏និយាយបញ្ច្រាស់កុំខ្វល់រឿងពីណាគិតតែរកបាយឲ្យកូនយើងស៊ីទៅគិតតែពីធ្វើបុណ្យឡើងឋានសួគ៌ទៅនរណានិយាយមនុស្សនិយាយទេសច្ចៈគឺកម្លាំងបញ្ច្រាស់និយាយដូច្នេះហើយទើបនិយាយបញ្ច្រាស់អញ្ចឹងនឹកដល់មនុស្សក្នុងលោកខាងលិចក៏សកម្មភាពកើតចេញមកពីកម្លាំងបញ្ច្រាស់នេះដែរគ្រប់ប្រទេសទៅប្រជុំគ្នានៅអង្គការសហប្រជាជាតិគឺដើម្បីរកផលប្រយោជន៍ឲ្យតែប្រទេសខ្លួនឯងកាន់តែគិតកាន់តែឃើញមនុស្សស្ទើរតែទាំងអស់ក្នុងលោកគិតតែពីខ្លួនឯងប្រទេសរបស់អញប្រពៃណីប្រទេសអញអូអញជាធាតុចង្រៃណាស់អញគឺកើតមកពីកម្លាំងបញ្ច្រាស់គឺកម្លាំងបញ្ច្រាស់នាំឲ្យពួកគេគិតតែអញប្រទេសអញពូជសាសន៍អញចំនួនទាំងឡាយក្នុងលោកគឺកើតមកពីអញនេះអញជាកម្លាំងបញ្ច្រាស់ខ្ញុំនិយាយថាបញ្ច្រាស់គឺបញ្ច្រាស់នឹងអ្វីគឺបញ្ច្រាស់នឹងកម្លាំងកូនអាតូមវិលអូអញ្ចឹងហើយបានជាពិភពលោកនេះត្រូវផ្ទុះវិញនេះហិនហោច
រួចកើតសារជាថ្មីព្រោះកម្លាំងបញ្ច្រាស់ត្រូវបានកំទេចចោលហើយតើស្អីកំទេចកម្លាំងបញ្ច្រាស់គឺកម្លាំងស្របនេះហើយដូច្នេះមនុស្សរស់នៅគិតគេគិតឯងមិនប្រកាន់ពូជសាសន៍ពេលឃើញគេលេងកីឡាមិនជាប់ចិត្តតែនឹងប្រទេសខ្លួនឯងឃើញអ្នកណាខ្លាំងក៏អបអរឲ្យគេមើលគេប្រកួតបវរកញ្ញាពិភពលោកក៏ដូចគ្នាការប្រកួតកីឡាផ្សេងផ្សេងទៀតក៏ដូចគ្នាគ្មានទេមោទនភាពជាខ្មែរមោទនភាពជាតិណាក៏មិនត្រូវដែរគឺជាកម្លាំងបញ្ច្រាស់ទាំងអស់បើមិនឲ្យគ្នានិយាយបញ្ច្រាស់យ៉ាងម៉េចបើគ្នាជាកម្លាំងបញ្ច្រាស់គឺកម្លាំងបញ្ច្រាស់ឡើងមកនិយាយមិនមែនមនុស្សនិយាយទេខ្ញុំគិតក្នុងលំអាននេះយ៉ាងច្រើនគិតកាន់តែច្រើនកាន់តែយល់ចិត្តមនុស្សក្នុងលោកខុសពីចិត្តខ្ញុំខ្ញុំកាន់តែគិតកាន់តែដឹងថាចិត្តរបស់មនុស្សក្នុងលោកខុសពីចិត្តខ្ញុំថ្ងៃមួយខ្ញុំបានទៅលេងកំពង់សោមហើយបានទៅអង្គុយលេងនៅមាត់សមុទ្រខ្ញុំរមាស់បំពង់កយ៉ាងខ្លាំងខ្ញុំបានស្ទង់ទៅរកកន្លែងរមាស់នេះប្រហែល10នាទីក្នុងខ្លួនខ្ញុំស្ងប់ចម្លែកហើយសភាពស្ងប់នេះកាន់តែខ្លាំងឡើងខ្លាំងឡើងពេលនោះខ្ញុំចាប់ផ្ដើមដឹងក្នុងខ្លួនថាខ្លួនខ្ញុំទាំងមូលគឺជាកម្លាំងខ្ញុំកាន់តែយល់ពីពិភពលោកកើតឡើងដោយកម្មឬកម្លាំងពេលនោះខ្ញុំបានបាក់ភ្នែកសម្លឹងទៅប្អូនខ្ញុំដែលកំពុងហែកបង្គាហុចខ្ញុំវាផ្ដាច់ក្បាលបង្គាចេញពីខ្លួនហើយហុចខ្លួនបង្គាមកកាន់ខ្ញុំខ្ញុំបានឃើញភាពជាប់គ្នាមិនដាច់នៃបង្គាទាំងពីរចំណែកនៅចំពាក់កណ្ដាលបង្គាគឺមនុស្សធម្មតាសម្គាល់ដឹងថាជាលំហខ្យល់តែខ្ញុំមើលឃើញថាជាកម្លាំងខ្ញុំមើលទៅផ្ទៃសមុទ្រទាំងមូលដែលកំពុងតែរលកខ្ញុំឃើញថាជាកម្លាំងដោយរូបគំនូររលកយឺតយឺតចិត្តខ្ញុំដឹងខាងក្នុងមើលមកខាងក្រៅគឺដឹងស្មើគ្នាគ្មានដាច់ត្រង់ណាទាំងអស់មនុស្សនិងពិភពលោករបស់មនុស្សកើតមកពីកម្លាំងដូចត្រីដែលហែលទៅទឹកចូលមកបំពេញប៉ុន្តែទឹកនិងត្រីមនុស្សសម្គាល់ដឹងថាជាធាតុតែខ្ញុំនៅពេលនោះសម្គាល់ដឹងថាជាកម្លាំងទេហើយសភាពបែបនេះស្ថិតនៅជាប់ជាមួយការដឹងរបស់ខ្ញុំប្រហែលជាង20នាទីខ្ញុំសម្លឹងមើលមនុស្សនៅជុំវិញមើលទឹកសមុទ្រមើលឆ្នេរសមុទ្រមើលដើមឈើជុំវិញអ្វីអ្វីទាំងអស់សុទ្ធតែជាកម្លាំងពុំមានធាតុទេខ្ញុំស្ងប់ខ្លាំងណាស់មួយសន្ទុះក្រោយមកខ្ញុំបានងើបឈរហើយបបួលគ្នាគ្នាត្រឡប់មកផ្ទះវិញចិត្តរបស់ខ្ញុំបានអណ្ដែតពីស្ងប់នោះមកសភាពធម្មតាយឺតយឺតបំផុតទម្រាំដល់ចិត្តដើមរបស់ខ្ញុំវិញពេលនោះខ្ញុំឃើញពិភពលោកស្រស់បំព្រងខុសពីចិត្តរបស់ខ្ញុំនៅពេលស្ងប់មើលឃើញអ្វីអ្វីជុំវិញខ្លួនរួមទាំងខ្លួនផងជាកម្លាំងខ្ញុំប្រដូចឲ្យបងប្អូនងាយយល់ដូចអ្វីអ្វីទាំងអស់នៅក្នុងផ្ទាំងគំនូរពេលចិត្តរបស់ខ្ញុំឡើងបន្តិចម្ដងបន្តិចម្ដងមកសភាពដើមឃើញធម្មជាតិទាំងអស់ស្រស់បំព្រងលែងដូចជាគំនូរទៀតហើយខ្ញុំនឹកគិតបើចិត្តរបស់ខ្ញុំឡើងហួសពីចិត្តធម្មតារបស់ខ្ញុំមិនដឹងជាពិភពលោកនេះស្រស់ស្អាតយ៉ាងណាទេ
អូខ្ញុំយល់ហើយមនុស្សដែលជាប់នឹងលោកីគឺឃើញអ្វីៗទាំងអស់ស្រស់បំព្រងជាប់ចិត្តនឹងសំឡេងខ្ញៀវខ្ញាពីរោះរសជាតិក៏ឆ្ងាញ់ក្លិនក៏ក្រអូបជាប់ចិត្តអូមនុស្សដែលពលនឹងលោកីគឺដឹងពិភពលោកមិនឆោតគឺពិភពលោកកើតពីកម្លាំងថាស្រស់បំព្រងអញ្ចឹងទេតើបានជាពួកគេជាប់ខ្លាំងលេះពេលនោះខ្ញុំដឹងកាន់តែច្បាស់ថាចិត្តខ្ញុំខុសពីមនុស្សធម្មតាខ្លាំងណាស់គឺព្រោះចិត្តខ្ញុំអណិតឡើងមិនដល់ចិត្តគេទាំងអស់ក្នុងលោកអញ្ចឹងហើយទើបខ្ញុំមិនដែលសប្បាយចិត្តជាប់ជំពាក់នឹងអ្វីទាំងអស់ក្រៅពីមនោសញ្ចេតនារបស់មនុស្សតែប៉ុណ្ណោះដែលធ្វើឲ្យចិត្តរបស់ខ្ញុំនឹករលឹកស្រណោះសណោកឈឺចាប់ផ្អែមល្ហែមនៅក្នុងជីវិតខ្ញុំខ្ញុំគិតដល់មេរៀនព្រះពុទ្ធបដិចសមុប្បាទអថង្គិកមគ្គអរិយសច្ចៈខ្ញុំយល់ហើយខ្ញុំដឹងថាត្រូវនិយាយពន្យល់មនុស្សពីពាក្យព្រះពុទ្ធយ៉ាងម៉េចហើយខ្ញុំដឹងថាខ្ញុំជានរណាហើយខ្ញុំបានគិតពីខ្ញុំតាំងពីក្មេងនឹងក្តីរហូតមកធ្វើនយោបាយក្នុងគណៈបកសំរៀងស៊ីរហូតដល់ខ្ញុំធ្វើសកម្មភាពសពថ្ងៃនេះខ្ញុំបាននឹកដល់សកម្មភាពទាំងឡាយរបស់ម្ដាយខ្ញុំអតចរិតរបស់គាត់ខ្ញុំយល់ហើយថាគាត់ត្រូវតែជាម្ដាយរបស់ខ្ញុំខ្ញុំនឹកគិតពីខ្សែជីវិតរបស់ខ្ញុំខ្ញុំកាន់តែយល់ច្បាស់ថាខ្ញុំជានរណាខ្ញុំនឹកដល់ព្រះបាទធម្មសោកដែលបញ្ជូនធម្មទូតពីព្រះអង្គជាព្រះអរហន្តមកកាន់ជ្រោយសុវណ្ណភូមិខ្ញុំនឹកដល់ពាក្យព្រះពុទ្ធដែលជាប់ក្នុងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរទោះពួកគាត់មិនយល់ន័យដែលព្រះពុទ្ធសំដែងក៏ដោយក៏គាត់ប្រើពាក្យទាំងនោះនៅជាប់ក្នុងជីវភាពរស់នៅតាមការយល់របស់គាត់ដែរដូចជាពាក្យថាសង្វេគមនោសញ្ចេតនាអនត្តាមានអញអត់អញឆ្ងាយធរកម្មពាក្យធរមគ្គទុក្ខពាក្យអរិយសច្ចៈលោកីយវត្តសង្សារជាដើមបើព្រះសណ្ណៈនិងឧត្តរៈមិនយកពាក្យទាំងនេះមកដាំក្នុងជ្រោយសវណ្ណភូមិទេតើឲ្យខ្ញុំយល់ពីធរតាមរបៀបណាទៅអញ្ចឹងហើយខ្ញុំនឹកឃើញដល់ការយល់ធររបស់ខ្ញុំខ្ញុំមិនធ្លាប់ជាព្រះសង្ឃមិនដែលជាកូនសិស្សលោកមិនដែលជាអាចារ្យវត្តហើយមិនដែលមើលគម្ពីរព្រះត្រៃបិដកផ្ទាល់តែសោះពាក្យកន្លឹះដែលខ្ញុំបានយល់ពីធរគឺឮពីអ្នកនេះបន្តិចឮពីអ្នកនោះបន្តិចហើយខ្ញុំយកពាក្យទាំងនោះមកត្រេះរិះតរតែយល់ទើបខ្ញុំនិយាយកាន់តែគិតកាន់តែស្គាល់ខ្លួនឯងខ្ញុំនឹងថាហេតុអ្វីបានជាខ្ញុំយល់ធននេះខ្លួនឯងហើយតើអ្នកណាអាចបង្រៀនខ្ញុំបានពីធននេះគឺត្រូវតែគ្មានអ្នកបង្រៀនខ្ញុំអញ្ចឹងហើយខ្ញុំត្រូវតែរៀនយល់ពីធននេះដោយខ្លួនឯងអញ្ចឹងហើយខ្ញុំនឹងច្បាស់ថាក្នុងសម័យនេះពុំមានអ្នកយល់ធររបស់ព្រះសម្មាសម្ពុទ្ធត្រូវសំបីតែម្នាក់ឡើយព្រោះរឿងអ្វីព្រោះសត្វជាប់នឹងធាតុអញនេះបរិយ័តក៏អញ
បដិបត្តិវិបស្សនាក៏អញដែលអញជាការដឹងច្រឡំសោះនៅលើលោកនេះគ្មានធាតុសំបីតែមួយអាតូមបើគ្មានធាតុផងតើយកស្អីមកបង្កើតមនុស្សនិងលោកទៅគឺមានតែកម្លាំងបើគ្មានធាតុផងតើយកស្អីមកបង្កើតមនុស្សនិងលោកទៅគឺមានតែកម្មឬកម្លាំងនេះឯងឥឡូវជាពេលវេលាសមស្របដែលការត្រាស់ដឹងរបស់ព្រះពុទ្ធនឹងត្រូវបានបំភ្លឺចំពោះសត្វដែលមានឧបនិស្ស័យ